ก็มาบ่าวๆเด้อเมื่อปูเนี่ยเวมามามาจิดโจข้างอาเด้อเนี่ยจังมื้อนี่ละคืนจังบ่าวๆขายตักเด้อบ่าวๆขายในขายภาษาขายตักយើងប្រយ័ត្នប្រយែងណាបងប្អូនដាក់ខោអាវបាត់ផ្ទះបងប្អូនគេថាមានព្រៃមានផ្សាយអីចឹងណាអញ្ចឹងបងប្អូនគួរតែមើលការខុសត្រូវជាប្រលុបខោអាវយើងហ្នឹងកុំឲ្យវានៅតាមលបងតាមអីណាហើយនេះខ្ញុំឧទាហរណ៍ឲ្យបងប្អូនមើលនេះហេឡូថាខ្ញុំថតក្នុងព្រៃអត់ទេនៅក្នុងផ្ទះហ្នឹងណានេះស្នូខោអាវឃើញណានៅក្នុងផ្ទះទេប៉ុន្តែលបងផ្ទះហើយនឹងស្នូកខោអាវហ្នឹងវានៅចិត្តគ្នាម្លោះហើយនេះនេះនេះពោះនេះវាចូលមកចិត្តខោអាវចុះបើសិនជាវាមកទុំលើខោអាវហើយយើងមកទាញខោអាវយកទៅប្រើសួរថាយ៉ាងម៉េចបងប្អូនវានឹងខំមែនទេបាទវានឹងខំឃើញទេបាទនេះបាទនេះលបងផ្ទះនេះបងប្អូនបើថាខ្ញុំនិយាយផលណានេះខោអាវឃើញទេអញ្ចឹងខែនេះគឺជាខែវស្សាបងប្អូនជាពិសេសខែទឹកឡើងអីបងប្អូនត្រូវមានការប្រុងប្រយ័ត្នណាចំពោះផ្ទះយើងហើយជាពិសេសបងប្អូនដែលមានផ្ទះនៅជិតព្រៃហ្នឹងហើយនេះបាទនៅជិតព្រៃគឺយើងត្រូវមានការប្រុងប្រយ័ត្នណាមិនថាជាពោះហនុមាននេះឬក៏ពោះផ្សេងផ្សេងទៀតទេយើងត្រូវតែមានការប្រុងប្រយ័ត្ននៅយុបលុបបាទអញ្ចឹងខោអាវយើងឬក៏យើងធ្វើអ្វីដែរនៅគៀនគៀនផ្ទះបាទសូមបងប្អូនមានការប្រុងប្រយ័ត្នផងណាបាទហ្នឹងហើយយើងមើលទៅនេះហ្នឹងហើយខ្ញុំមិនបានថតនៅក្នុងព្រៃអីទេគឺថតនៅផ្ទះទេព្រោះឃើញពស់នេះវាមកដល់ផ្ទះបាទអញ្ចឹងបងប្អូនខែវស្សាគឺមានការប្រុងប្រយ័ត្នបន្តិចណាបងប្អូនណាបាទអរគុណបងប្អូន